Assalamualaikum warahmatullahi wabarakatuh. បងប្អូនអ៊ីស្លាមទាំងអស់ជាទីស្រឡាញ់ជាការពិតណាស់ក្នុងនាមជាបុរសក្នុងនាមជាស្វាមីក្នុងនាមជាមេគ្រួសារគឺមានតួនាទីក្នុងការមើលខុសត្រូវគ្រួសារទាំងស្រុងទាំងការគ្រប់គងទាំងការអប់រំបង្រៀនប្រៀនប្រដៅពួកគេឲ្យដើរតាមគន្លងរបស់អល់ឡោះស៊ុបហានាហូវតាអាឡាហើយដូច្នេះហើយមានស្វាមីឬក៏បុរសមួយចំនួនដែលពួកគេយល់ថាគ្រប់គ្រាន់សម្រាប់ពួកគេហើយក្នុងការមើលខុសត្រូវលើការគ្រប់គងដល់ក្រុមគ្រួសាររបស់ពួកគេឲ្យបានបរិបូរណ៍ក៏ប៉ុន្តែពួកគេធ្វើប្រហែសឬក៏មិនបានគិតដល់រឿងដតីទៀតដូចជាការអប់រំព្រៀមប្រដៅឬក៏បង្រៀនពួកគេឲ្យដើរតាមគន្លងធម៌របស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាហើយដូច្នេះហើយចូលស្ដាប់នៅពាក្យសម្ដីរបស់អល់ហាហ្វីសអំរ៊ុបនុលកាសអល់មាឡាអ៊ីរ៉ហ៊ីមហ៊ុលឡោះដែលគាត់បាននិយាយនៅក្នុងតាហ្វស៊ីរអសម្អានីថាអ៊ីនណលមរអាតាលាទូខាស៊ីមូហ្សូជាហាយោមលកិយាមាទី عند ឡោះគាត់ថាពិតប្រាកដណាស់ស្ត្រីនឹងតាវ៉ាជាមួយនឹងស្វាមីរបស់នាងនៅថ្ងៃបរលោកចំពោះមុខអល់ឡោះស៊ុបហានាហ៊ូវតាអាឡាតើអ្នកទាំងអស់គ្នាមានដឹងទេថាតើស្ត្រីនោះនឹងតវ៉ាអ្វីនឹងស្វាមីរបស់នាងចំពោះមុខអល់ឡោះស៊ុបហានាហ៊ូវតាអាឡាខ្វះលុយទិញសម្លៀកបំពាក់ខ្វះលុយឬក៏ខ្វះថវិកាទិញគ្រឿងអលង្ការសម្រាប់តុបតែងឬក៏ខ្វះលុយសម្រាប់ទិញឡេសម្រាប់ប្រើប្រាស់ក៏ប៉ុន្តែនាងនឹងតវ៉ាថាហ្វតាកូលូកានាឡាយូអាឌីប៊ូនីវ៉ាឡាយូអាលីមូនីឆៃអានកានាយ៉ាទីនីប៊ីខុបស៊ីស៊ូកីគឺនាងនឹងតវ៉ាថានៅពេលដែលស្វាមីរបស់ខ្ញុំរស់នៅក្នុងលោកីគឺគាត់មិនបានព្រៀនប្រដៅនិងបង្រៀនអ្វីសោះដល់រូបខ្ញុំនៅពេលនោះគាត់គ្រាន់តែយកចំណីអាហារពីផ្សារមកឲ្យខ្ញុំសុបហានអល់ឡោះយើងគិតថារឿងនេះគឺជារឿងធម្មតាក៏ប៉ុន្តែវាធំធេងសម្រាប់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាដូច្នេះហើយចូលយើងទាំងអស់គ្នាកុំធ្វេសប្រហែសឲ្យសោះក្នុងការអប់រំប្រៀនប្រដៅបង្រៀនក្រុមគ្រួសាររបស់យើងឲ្យដើរតាមគន្លងធម៌របស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាដើម្បីឲ្យយើងទទួលបានជោគជ័យទាំងលោកីនិងថ្ងៃបរលោកវ៉ាសលឡាហ៊ូអាឡានាប៊ីណាមូហាំម៉ាត់